តាមពិតទៅបុរសម្នាក់នេះជាសង្សាររបស់អូនតាសោះចំណែកឯរូបសម្បត្តិវិញសង្ហាមិនធម្មតាបើនិយាយអំពីតារា Facebook ដ៏មានប្រជាប្រិយភាពនិងពូកែវោហារអូនតាជឿជាក់ថាមនុស្សមួយចំនួនដែលប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមប្រកាសជាស្គាល់អ្នក Idol រូបនេះជាក់ជាមិនខានទៀតសោតមិនត្រឹមតែមានភាពប៉ុនប្រសពក្នុងការនិយាយស្ដីឲ្យកំ plock កំ ্লাই នោះទេក៏ប៉ុន្តែអូនតាថែមទាំងមានទេពកោសលនៅក្នុងការផាត់មុខតបតែងខ្លួនជាមនុស្សស្រីបានយ៉ាងល្អស្រស់ស្អាតទៀតផងចំណុចទាំងអស់នេះហើយបានធ្វើឲ្យតារា Facebook ដែលកំពុងតែរស់នៅប្រទេសបារាំងរូបនេះមានអ្នកតាមដាននិងស្រឡាញ់ចូលចិត្តជាច្រើនជាក់ស្ដែងកាលពីប៉ុន្មានថ្ងៃចុងក្រោយនេះអូនតាបានផុសរូបប៉ុន្មានសัญลักษณ์នៅលើគណនី Facebook ផ្ទាល់ខ្លួនជាមួយនឹងប្អូនប្រុសនិងបរិសង្ហាម្នាក់ទៀតដែលធ្វើឲ្យអ្នកគាំទ្រមានការងឿងឆ្ងល់និងសង្ស័យជាខ្លាំងថាបរិសម្នាក់នោះជានរណាហើយត្រូវជាអ្វីនឹងអូនតាឲ្យពិតប្រាកដតាមពិតទៅបរិសង្ហាដែលលេចមុខនៅក្នុងរូបថតនោះត្រូវបានគេដឹងថាជាសង្សារសំណប់ចិត្តរបស់អូនតាហើយបើយើងក្រឡេកមកមើលរូបសម្បត្តិរបស់បុរសសង្ហារូបនេះវិញយើងឃើញថាពិតជាមិនធម្មតានោះទេជាពិសេសការលេងខ្លួននិងស្ទាយស្លៀកពាក់គឺលោយកាលីបមិនចាញ់តារាប៉ុន្មានឡើយបាទនេះគឺជាសង្សាររបស់អូនតាដែលជាតារា Facebook ជាពិសេសទៅទៀតនោះគឺជាបាសភេទទី3មួយរូបដែលមានភាពប៉ុនប្រសពនៅក្នុងការតុបតែងខ្លួនជានារីដែលការដែលតុបតែងខ្លួនហើយបង្ហោះក៏ដូចជាធ្វើការ live video គឺមានអ្នកតាមដាននិងមានអ្នកគាំទ្រច្រើនអ្នកតែម្ដងសម្រាប់អូនតានៅពេលបច្ចុប្បន្នគឺល្បីខ្លាំងតាមរយៈការវែកញែកនៃរឿងរ៉ាវមួយចំនួនហើយក៏ធ្លាប់មានចំនួនជាមួយនឹងបងប្អូនទាំង3របស់ Danny Kwan ផងដែរដែលមានអ្នកតាមដាននៅលើបណ្ដាញទំនាក់ទំនងសង្គមកើនឡើងកាន់តែខ្លាំងជាពិសេសនៅពេល live ម្ដងបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តកៅច័ន្ទសំភ័សនិងគង់សុធិរិទ្ធជាដៃគូចម្រៀងសត្វវត្តរហូតមកទល់នឹងពេលនេះតារាចម្រៀងប្រុសស្រីកៅច័ន្ទសំភ័សនិងគង់សុធិរិទ្ធនៅតែចាប់ដៃគូគ្នាដដែលជាដៃគូចាស់ច្រើនឆ្នាំមកហើយគូចម្រៀងនេះកាលពី10ឆ្នាំមុនល្បីថាក្រៅពីគូចម្រៀងក៏ជាគូស្នេហ៍នឹងគ្នាផងដែរមិនពិតនោះទេថាពួកគេជាគូស្នេហ៍នឹងគ្នាត្បិតម្នាក់នៅពេលនេះគឺមានគូរៀងៗខ្លួនអស់ទៅហើយបើទោះបីជាយ៉ាងណាក្តីពួកគេនៅតែជាគូចម្រៀងហើយបង្ហាញខ្លួននៅលើវេទិកាសម្ដែងសិល្បៈទាំងតូចទាំងធំទាំងរដ្ឋនិងឯកជនកែវសំភ័សនិងគង់សុធិរិទ្ធបង្កើតការងារជាដៃគូសម្ដែងបានល្អនិងទទួលបានការគាំទ្រខ្លាំងពីសំណាក់បងប្អូនក្នុងនិងក្រៅប្រទេសការសម្ដែងរបស់អ្នកទាំងពីរដែលពោពេញទៅដោយបទពិសោធន៍គឺសមគ្នាសម្លេងច្រៀងទៀតសោតចូលគ្នាមិនចាញ់ដៃគូចម្រៀងផ្សេងទៀតឡើយចំពោះលោកគង់សុធិរិទ្ធចាត់ទុកកែវច័ន្ទសំភ័សជាដៃគូកម្រឯសំភ័សវិញពេញចិត្តសុធិរិទ្ធដូចគ្នាដូច្នេះហើយអ្នកទាំងពីរត្រូវបានគេចាត់ទុកជាដៃគូសត្វវត្តពោលគឺពួកគេច្រៀងតាំងតែពីនៅក្មេងកំឡោះក្រមុំរហូតមានប្តីប្រពន្ធនិងមានកូនរៀងៗខ្លួនដៃគូចម្រៀងនេះមានទីផ្សារការងារល្អនៅក្នុងស្ថានីយ៍ទូរទស្សន៍មួយចំនួនតែងតែផ្ដល់ឱកាសឲ្យពួកគេឡើងឆាកសម្ដែងកែវច័ន្ទសំភ័សជាអ្នកចម្រៀងផ្លូវរដ្ឋម្នាក់ដោយសារតែនាងមានសម្លេងល្អហើយធ្លាប់ឆ្លងកាត់ផលិតកម្មលេចធ្លោពីមុនឯលោកគង់សុធិរិទ្ធបច្ចុប្បន្នជាមន្ត្រីរាជការម្នាក់ប្រចាំនៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលរមែងចេញក្រៅប្រទេសនាំសិល្បករខ្មែរបង្ហាញលើឆាកអន្តរជាតិជាបន្តបន្ទាប់
មួយគូនេះមិនស្ថិតនៅក្នុងផលិតកម្មណាមួយនោះទេពោលគឺជាតារាចម្រៀងឯករាជ្យបាទពិតជាកម្រខ្លាំងណាស់ដែលតារាចម្រៀងបោះចំនួន2រូបស្រីម្នាក់និងប្រុសម្នាក់អាចច្រៀងជាមួយនឹងគ្នាបាននៅក្នុងឋានៈជាមិត្តភាពគណៈពេលដែលបាទតារាចម្រៀងដៃគូដតីផ្សេងទៀតគឺមានរយៈពេលខ្លីមិនដូចជាអ្នកទាំងពីរនោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News